មានមនុស្សតាអឺឈោតែមនុស្សតានេះអូមែនផងបិសាចឹងអឺឥឡូវយើងសាររបងកាប់វាកាប់វាមកកាប់ការ៉ុតសួស្ដីអ្នកទាំងអស់គ្នាបាទជួបគ្នាម្ដងទៀតហើយនៅក្នុងហ្គេមថ្មីបាទហ្គេមនេះដែរគឺខ្ញុំទៅតែដោនឡូតទេហើយវាទៅតែចេញអញ្ចឹងគឺយើងទៅមើលបងប្អូនទៅបាទតាអូខេអញ្ចឹងគឺមុនដំបូងយើងត្រូវតែទៅយកសោនេះមិនឃើញអាស្អីគេធ្លាក់មកនេះអាហ្នឹងស្អីគេនោះអូខេឥឡូវខ្ញុំទៅអានឹងមើលអានឹងស្រាប់ធ្វើអីគេអានឹងអត់ចូលលំមីលទៅវាលេងអានឹងស្រាប់ទៅដាក់ឈាមនឹងមើលរត់អោលឿនអត់ដឹងច្បាស់ដែរអ្នកនេះមើលអេក្រមកុំមើលមុខខ្ញុំខ្ញុំអៀនកាមេរ៉ាចុះដល់ភឿសុខសប្បាយអត់អត់ទេបែកគ្នាយូរអូខេអត់ទៅចុះអានឹងកាត់អីជាកាតទេអឺថ្លៃនេះពេលយើងចុះទឹកទៅពេលយើងចុះទឹកទៅបាត់ទៅបាត់ទឹកហ្នឹងចុះទៅបាត់ទឹកដល់ពេលនេះឡើងបើទៅលើយើងទៅយកសោសិនទៅយកសោហើយសត្វនឹងដេញហើយនេះញ៉ាំដល់តាគេនឹងលេងមិនខ្ចីមកទៅនេះជួយលេងសត្វបងសិនឥឡូវបិសាចនឹងរត់តាមយើងហើយនេះឥឡូវយើងធ្វើម៉េចឥឡូវយើងសាក់លបងតកាប់វាកាប់វាកាត់កាប់មកនោះចុចខុសគឺចុចអត់ឈាមហ្នឹងកាប់មកកាប់កាត់ត្រង់ហ្នឹងងាប់បាត់ពីមើលថាឈាមវាអស់ហើយនេះឈាមអស់លេងឥឡូវយើងលេងម្ដងថ្មីអើម្ដងថ្មីលេងម្ដងទៀតអស់ឡបងអនុផាច់នោះឈាមរត់ដាក់ឈាមពេលនោះយើងរត់មកនឹងទៅរត់ដាក់ឈាមនឹងទៅនោះមកទៅតែសភាពវានោះក៏ឡយហ្មងៗតតតតតរត់ទៅរត់ហើយឈាមយើងវាពេញហើយតែនេះសិនតែតែនេះវាមានបន្ទប់ចឹងយើងកាប់វាសារបងមកកាប់ការត្រូវអាចទៅកែស្រីវ៉ាលឺសលេងខ្លាច់មកឥឡូវខ្ញុំចាត់ដាល់ទៀតដាល់ទៅណាទេព្រោះអីតំលែងវាបែបហ្គេមហ្នឹងហ៎រឿងនឹងឡើងទៅផ្ទះនោះសិនឥឡូវឃើញមកតាមផងហ្នឹងឥឡូវដាល់ទៅផ្ទះនោះវាក៏លោមានស្អីស្អីយកអស់ឬមានសោមអីចឹងយកដល់នៅចូលមកសិនឥឡូវយើងសាក់របស់កាប់វាលឿនកាប់វាដល់អូខេអូដោះឲ្យតាអូនេះបាសោធំមួយជាទីមកឥឡូវចេញទៅវិញអូស្លេបងអូលោកមកតាមប្រៃគេនឹងអូមកស្មានដល់ណាគេតែចិត្តនេះសោះមកដូចខឹងខ្លាំងណាឥឡូវយើងសាត់របស់ម្ដងទៀតតាអូខេឥឡូវយើងនេះយើងឆ្វែលមើលមុខបេសាចនឹងមកជុំសិនមើល
មុខមិនវិញអូងចឹងអីរឿងពណ៌ខៀវប្លំប្លំស្មៅអូខេឥឡូវយើងត្រូវទៅយកសោសិនលើវិរតតាមតាយើងទៅយកឈឹងយើងណាស់តិចមើលទៅយកទៅចូលឡើងសិនទេអូសភិតអូនេះវាឡើងជាងតាឥឡូវយើងទៅណានេះឥឡូវយើងទៅណានេះវាឡើងឈាមវិញតាហ្នឹងសពនោះសម្រាប់យើងទៅប៉ះវាទៅវាឡើងឈាមប្រឹងខ្ញុំអត់ច្បាស់ដែរទៀតនឹងវាទំនឹងចេញហើយយើងទំទៅលោកលេងមានរំថាក្រាហ្វិកហ្គេមហ្នឹងឬថារូបភាពហ្គេមហ្នឹងគឺមានឡានទៀតមកយើងចូលកាត់ឯអនអានោះទៅកាហោសាអ្វីមួយទៀតឥឡូវយើងទៅយកទៅយកសោធំទៅយកវាសិនមកចុំនៅមុខមានមនុស្សមានមនុស្សតាអឺឈោនេះមនុស្សតាអូមែនផងវាសាចឹងឥឡូវយើងសាល់បងកាប់វាកាប់វាមកកាប់តារត់អត់កាត់មកអូវាប្រឡំមកជាងខ្លួននៅមកជាងខ្លួនវាសាចឹងប្រឡំអត់អត់កាត់តែឡូវមានតារត់ទេអូរុសឡៃនឹងព្រឹសបងតែឥឡូវបេសាចក្នុងនោះមាន2ហើយចឹងតែលុសឡៃនៅក្រោយយើងហូតស្រាវនេះសេគីនេះស្មាក់រងសានក្រៃណាស់នេះចាស់គេមកញ៉ាំខ្ញុំភ្លេចបាត់ហើយអើចាចុចដើមមើលសិនអត់ដូចជាមានស្ពាន2ស្ពាននេះយើងទៅកាបើកឡានចេញពីនឹងមែនតែបើកចេញទៅកន្លែងណាទៅកន្លែងណាអត់មានផ្លូវចេញផងដល់ទៅលើកាត់អត់កើតដល់ទៅលើស្ពីនអត់កើតផងអូលុយសលេងស្រីវកាត់ទៅបោះតាមនេះទឹកទឹកនេះទឹករាក់ឯងទឹកអត់ជ្រៅទេមានអីបើចេញមកទៅទៅខាងនេះវិញនេះតែចាស់ទេតែនេះអត់មានអីផងខ្ទេចខ្ទីអត់លេងតែរូបភាពវាស្អាតតា traffic វាដូចយើងប៉ិតប៉ិតដែរតាអត់មានអីផងតែសង្ចេញទៅវិញទៅដល់ផ្ទះតូចមួយផ្ទះតូចមួយដែលយើងឃើញសៅស្អាតវាសាមុនទៅផ្ទះនេះមានអីអត់តែនេះតែតែតាតាតែដៃចូលមិនបងតាកាប់ចាញ់សាក់ទៅបងកាប់នេះកាប់រួមមានគ្រឹះស្អីខ្លួនអត់អត់ចាញ់ចាំតាប់លេងចាំតរញឹមដល់មកនេះក៏អត់ចាញ់តែឥឡូវយើងមានទៅវិញទៅទៅផ្ទះខាងណាទៅផ្ទះដែលថាយើងនេះថាយើងខូចយើងតែដូចជានំដុំនេះនេះអូនេះឃើញនេះនេះតែតែយើងយកសាវបានគេឡើងទៅបោសាអត់កើតមានអាយុមកសិនអូខេសុំមើលចូលយកសាវតានេះសិនអូខេនេះនេះនេះយកបានហើយបានហើយសัตว์លោកដឹងខ្លួនមករត់មកហើយ
មកពីលើមកឥឡូវយើងជិះអញ្ចឹងទៅនេះទៅឡានណាឡានណាសារបងយើងបើកចេញទៅក្រៅកាត់ដែរមានសារបងនេះអូននេះឡានឃើញមកលឺសលេងសត្វនោះរត់មកលួចឥឡូវយើងចូលឡានកាត់ដែរអឺចូលបានតាវ៉ាវអូខេចូលឡានបានហើយនឹងធ្វើធ្វើមិនទៀតទេរឿងជិះមកបាច់ជិះជឿនមែនជិះជឿនមែនតើហើយតឹងអូអូនោះទៅជិះបីសាយើងមុខនោះអាបីសាយរូបរៀងមួយជិះរូបជើងមកជិះបីសាយជើងតែឡើយយើងសាឡបងជិះកិនបីសាយនោះមើលតើបីសាយនោះស្លាប់ដែរឬទេសាញ់ទៅជាប់ប្លែងកុលឈើនឹងមិនខឹងហ្នឹងលើបុកមកបុកបុកអូមកបាត់បាត់ទៅវាក់បាក់ទៅឡាននេះវាក់បាក់មិនទេដល់ខ្លួនបាក់ទៅមកជឿជឿនឹងងាប់ហើយឡើងភ្នំមិនកានចឹងហើយរកកន្លែងចេញវិញអត់ឃើញអត់មានកន្លែងចេញវិញមកដល់បានមិញធំជីបើកបុកឥឡូវយើងទៅបើកមកខាងស្ដាំតៃហើយបើកចុចប្រវាក់ចុចហ្នឹងប្រវាក់ចុចមែនចុចមិនចឹងដល់រួចអត់អូទៅចូលទៅណោះវិញមកឡើងកាត់រត់វិញអូវេទនាអង្កាន់ឡើងកាត់ប្រវាក់បើកទៅបើកមិញចេញហើយអាសត្វនោះក៏ឃើញមកទៀតមកទៅទីណែបងប្អូនចាំមើលសារបស់ម្ដងទៀតហ្នឹងអ្នកខ្ញុំចង់ជួបគ្នានៅវីដេអូសារក្រោយខ្ញុំនឹងលេងហ្គេមនឹងបន្តទៀតបើសិនជាខ្ញុំលេងសារបងឈ្នះសិនមិនជាគេលេងមិនដែរខ្ញុំចូលដែរហ្គេមថ្មីយោអ្នកខ្ញុំបងប្អូនចង់ជួបគ្នានៅវីដេអូសារក្រោយពីច្បាស់ច្បាស់ហ្នឹងរត់សូមអរគុណសូមជ័យលាបាយបាយ